ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាទៅទស្សនានៅកន្លែងកម្សាន្តថ្មីក្នុងក្រុងសៀមរាបដែលមានទេសភាពស្អាតបែបបុរាណមានឈ្មោះថាសច្ចៈបងប្អូនសច្ចៈនឹងគឺជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលសិប្បកម្មនៅកម្ពុជាដែលស្ថិតនៅក្នុងទម្រង់រចនាបថខ្មែរដែលមានទីតាំងនៅក្រុងសៀមរាបនៅក្នុងនេះគឺភាគច្រើនជារបស់សិប្បកម្មដែលផលិតដោយដៃរួមទាំងហាងកាហ្វេនិងទេសភាពដ៏ស្រស់ស្អាតដែលភ្ញៀវទេសចរអាចចូលទស្សនាកម្សាន្តបានដោយឥតគិតថ្លៃមជ្ឈមណ្ឌលសច្ចៈនឹងគឺជាសិប្បកម្មកម្ពុជាដែលត្រូវបានបង្កើតឡើងដោយស្ថាបនិកជនជាតិបារាំង2នាក់ដែលមានការចូលរួមសហការជាមួយនឹងវិនិយោគិនកម្ពុជាដែលបានចាប់ផ្ដើមបើកនៅឆ្នាំ2022បងប្អូនបច្ចុប្បន្ននេះមជ្ឈមណ្ឌលបណ្ដុះបណ្ដាលសិប្បកម្មកម្ពុជាសច្ចៈមានរោងជាងចំនួន6ធ្វើពីឫស្សីដែលធ្វើទៅលើជំនាញខុសៗគ្នាចំនួន11ដែលរួមមានតម្បាញសូត្រកាត់ដេរចម្លាក់ឈើចម្លាក់ថ្មគំនូរទឹកគំនូរព្រេងការត្បាញប្រភេទវល្លិដូចជាវល្លិពាក់វល្លិផ្ដៅកំប្លោកចម្លាក់ស្បែកគ្រឿងប្រាក់និងជាងឈើជាដើមចំណុចដែលគួរឲ្យចាប់អារម្មណ៍នៃអគារទំនើបដែលធ្វើពីឫស្សីគឺជាការលាយបញ្ចូលគ្នារវាងការច្នៃប្រឌិតបង្ហាញអំពីភាពអស្ចារ្យនៃស្ថាបត្យកម្មប្រកបដោយនិរន្តរភាពចំពោះនិរន្តរភាពនៃសម្ភារៈដែលធ្វើពីឫស្សីគឺមានភាពប៉ះពាល់ដល់បរិស្ថានតិចតួចបំផុតបងប្អូនគឺអត់ដូចឈើទេបងប្អូនបើសិនជាយើងកាប់ឈើគឺប៉ះពាល់ធ្ងន់ធ្ងរណាស់ដល់បរិស្ថានធម្មជាតិមួយវិញទៀតការយកឫស្សីយកមកធ្វើជាសំណង់អគារគឺជាការបង្ហាញអំពីការអភិរក្សនៃបេតិកភណ្ឌវប្បធម៌នៅក្នុងតំបន់ដែលប្រើប្រាស់ដោយឫស្សីប្រើប្រាស់ជាប្រពៃណីសម្រាប់ការសាងសង់អគារទំនើបក៏ដូចជាជួយដល់បេតិកភណ្ឌវប្បធម៌ខណៈដែលទទួលបាននៅបច្ចេកទេសស្ថាបត្យកម្មសហសម័យផងដែររចនាបថទាំងនេះគឺប្រើប្រាស់ជាដំណភ្ជាប់រវាងប្រពៃណីអតីតកាលនិងការច្នៃប្រឌិតនៅពេលអនាគតដែលជំរុញមោទនភាពវប្បធម៌និងអត្តសញ្ញាណជាតិខ្មែរមួយផងដែរបងប្អូនឫស្សីគឺជាធនធានដែលអាចកើតឡើងវិញបានយ៉ាងឆាប់រហ័សនិងច្រើនក្រៃលែងដែលប្រមូលផលបានដោយមិនធ្វើឲ្យខូចប្រព័ន្ធអេកូឡូស៊ីឡើយបងប្អូនគោលដៅចម្បងរបស់ពួកខ្ញុំទាំងអស់គ្នាបន្ទាប់ពីដើរទស្សនាជុំវិញមកសបកហើយក៏ចង់ញ៉ាំកាហ្វេនៅក្នុងនឹងដែរបងប្អូនតែដោយសារតែកាហ្វេនៅក្នុងនឹងគេអត់តន់បើកដោយសារតែពួកខ្ញុំមកបលឹមពេកអញ្ចឹងក៏ត្រឡប់ទៅកាន់ញ៉ាំកាហ្វេមួយកន្លែងទៀតដែលការរៀបចំស្រស់ស្អាតដែរបងប្អូនហើយខ្ញុំក៏អត់ស្គាល់ឈ្មោះហាងកាហ្វេនេះដែរបងប្អូនដោយសារតែហាងកាហ្វេនេះគឺសុទ្ធតែភាសាជប៉ុនទាំងអស់ហើយការរៀបចំគឺគេប្រើរចនាបថខ្មែរបូកជាមួយជប៉ុនអញ្ចឹងបងប្អូនហើយវាជាទីចាប់អារម្មណ៍មួយដែរសម្រាប់បងប្អូនដែលចូលចិត្តញ៉ាំកាហ្វេ
ដែលជាទីកន្លែងរៀបចំបានល្អក៏ដូចជាមានដើមឈើធំៗពីលើក៏ដូចជាមានទឹកហូរពីខាងក្រោមចឹងបងប្អូនហើយមកកាន់ទីតាំងកន្លែងនេះគឺអត់ខុសទេបងប្អូនហើយកាហ្វេក៏ឆ្ងាញ់ផងដែរអ្នកលក់ក៏ស្អាតដែរបងប្អូនជាចុងក្រោយសូមអរគុណដល់បងប្អូនអរគ្នាដែលតាមដាននៅវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមអរគុណ